បងប្រែងបកាយញ៉ាំជូរឬក៏ហិលជូរ OK មាន challenge ឲ្យលេងញ៉ាំតឡឹងតឹងមួយ5000 challenge នេះស្រួលលុយមែនតើបងណៃញ៉ាំបានកាន់តែច្រើនបានលុយកាន់តែច្រើនចង់សាក់ញ៉ាំម្ទេសអត់ អត់ទេខ្លាចដេកអត់លក់យកឡើង អត់អីទេបើសិនជាឈឺកាពះមានថ្នាំកាពះឲ្យញ៉ាំទៀតចង់សាក់ញ៉ាំហល់អត់ម្ទេសមួយ10000តឡឹងតឹងមួយ5000 ញ៉ាំ មានពេល30វិនាទីអូនឯងញ៉ាំបានប្រហែលគិតលុយប៉ុណ្ណឹង3 2 1 start 1 2 3 4 5អូ5 6អូ7 8អូ10 9 8 7 6 5 4 1 0អោមកទឹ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 កតបយជួយកាពះឲ្យញ៉ាំព្រមណាស់មកកញ្ចប់មកកញ្ចប់សិនស្រួលបានលុយអត់ ស្រួលស្រួល ស្រួល ស្រួលខើបន្តិចអុយខែភ្លេច OK បាន3 45000អូនញ៉ាំព្រមមកហើយមានអារម្មណ៍មិនដែរ មានអារម្មណ៍ថាតិចក្នុងខ្លួនមក ចេះឲ្យ តិចបហាបាលខ្លួនជីនការហ្មងតើអត់ OK អញ្ចឹងបើសិនជាអូនឯងចូលចិត្តញ៉ាំជូរហឹលញ៉ាំច្រើនមានបញ្ហាមិនស្រួលក្នុងកាពះដូចជាចុកឆ្អល់ក្រហាយចុងដង្ហើមហាមពួរមិនស្រួលក្នុងកាពះអីហ្នឹងណាអាចប្រើជាមួយនឹង Pro Max នេះបានអាចឲ្យញ៉ាំមកចាំមកចាប់ទុកពេលដែលញ៉ាំនៅផ្ទះហើយ Pro Max មានពីរប្រភេទមានទឹកជាមួយនឹងគ្រាប់អាចរកទិញបាននៅគ្រប់ pharmacy អញ្ចឹងបើចូលចិត្តញ៉ាំច្រើនញ៉ាំជូរញ៉ាំហឹលអីហ្នឹងណាគួរតែមាន Pro Max តាមខ្លួនមួយទៅពេលមានបញ្ហាឈឺកាពះអត់ស្រួលក្នុងកាពះអីណាដាក់ញ៉ាំបានភ្លាមៗហ្មងនិយាយទៅពេលដែលញ៉ាំពី5ដល់10នាទីគឺឃើញបានផលហើយ